សូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់មានបញ្ហាបបោមកស្ងួតឬអស់បញ្ហាវិធីខាងក្រោមនេះអាចជួយលោកអ្នកបានវិធីខាងក្រោមនេះជួយលោកអ្នកបានដើម្បីដោះស្រាយបបោមកស្ងួតយ៉ាងជោគជ័យតែម្ដងការមានបបោមាត់ប្រេះស្ងួតពិតជាធ្វើឲ្យអ្នកនឹងមិនសប្បាយចិត្តឡើយហើយអ្នកពិតជាព្យាយាមសរសៃរោគវិធីដើម្បីព្យាបាលកែកូនឲ្យបបោមាត់នឹងមានសំណើមនិងស្រស់ស្អាតឡើងវិញជាមិនខានខាងក្រោមនេះយើងនឹងណែនាំលោកអ្នកឲ្យដឹងពីវិធីខ្លះខ្លះដើម្បីដោះស្រាយបញ្ហាខាងលើនេះចាបើសិនពុកម៉ែបងប្អូនមានបញ្ហាដូចជាបបោមាត់ស្ងួតឬមួយក៏ប្រេះអីហ្នឹងចាគឺយើងសាកប្រើវិធីណែនាំខាងក្រោមមួយនេះទាំងអស់គ្នាចាដើម្បីទទួលបានបបោមាត់ហ្នឹងគឺមានសំណើមហើយស្រស់ស្អាតថែមទៀតផងកុំយកអណ្ដាតចាលិតបបោមាត់ព្រោះទឹកមាត់ហ្នឹងជាប់នឹងអណ្ដាតមានជាតិអង់ស៊ីតដែលកាន់តែធ្វើឲ្យស្បែកហ្នឹងចាស់ស្បែកបបោមាត់ហ្នឹងគឺស្ងួតឡើងស្ងួតឡើងចាស់នៅពេលដែលយើងលិតយន្តដាតយន្តលិតបបោមាត់ស្ងួតរបស់យើងហ្នឹងនឹងធ្វើឲ្យមាត់របស់យើងគឺកាន់តែស្ងួតឡើងស្ងួតឡើងតែម្ដងលាបក្រែមថែរក្សាបបោមាត់ជារៀងរាល់យប់មុនពេលចូលគេងលទ្ធផលនឹងបង្ហាញជូនលោកអ្នកយ៉ាងពេញចិត្តតែម្ដងចាស់គឺយើងត្រូវមានក្រែមថែរក្សាបបោមាត់ចាស់គឺយើងត្រូវលាបវាជារៀងរាល់យប់ចាស់យកអេប៉ុងឬក៏ច្រាសស្អាតមកដោះលើបបោមាត់ដើម្បីជម្រះកោសិកាស្បែកចាស់ចាស់ហ្នឹងគឺចោលប្រើវ៉ាសេលីនលាបលើបបោមាត់ជាប្រចាំមុនពេលប្រើក្រែមលាបមាត់នោះបបោមាត់ដែលស្ងួតនឹងគឺប្រែមកជាស្រស់ស្អាតក្នុងរយៈពេល2ទៅ3ម៉ោងតែប៉ុណ្ណោះចាមុននឹងយើងយកក្រែមមកលាបលើបបោមាត់របស់យើងចាគឺយើងត្រូវលាបវ៉ាសេលីននៅលើបបោមាត់ជាមុនសិនចាំលាបក្រែមចាទៅលើបបោមាត់ទៅនឹងធ្វើឲ្យមាត់របស់យើងនឹងគឺស្រស់ស្អាតក្នុងរយៈពេលតែ2ទៅ3ម៉ោងតែប៉ុណ្ណោះនឹងធ្វើឲ្យបបោមាត់របស់យើងនឹងគឺស្រស់ស្អាតចាហើយនេះគឺជាប្រភេទវ៉ាសេលីនដែលយើងយកមកលាបទៅលើបបោមាត់ចាគឺមានរូបឲ្យពុកម៉ែបងប្អូនចាអាចរកទិញទៅលើបណ្ដាញផ្សារទំនើបឬមួយក៏ផ្សារនៅក្បែរផ្ទះគឺមានលក់តែម្ដងផ្ដល់ជាតិទឹកដល់បបោមាត់ផឹកទឹកឲ្យបានគ្រប់គ្រាន់និងប្រើចាក្រមួននឹងគឺលាបបបោមាត់ជាប់ជានិច្ចចាគឺយើងគ្រាន់តែធ្វើតាមការណែនាំរបស់យើងខ្ញុំចាងាយៗតែប្រមាណចំណុចតែប៉ុណ្ណោះនឹងធ្វើឲ្យបបោមាត់របស់ពុកម៉ែបងប្អូនហ្នឹងគឺចាមានសំណើមហើយស្រស់ស្អាតគួរជាទីពេញចិត្តជាពិសេសគឺបញ្ហាដែលប្រេះបបោមាត់ឬមួយក៏ចាស្ងួតបបោមាត់ហ្នឹងគឺឡើងមានបញ្ហាទៀតហើយគ្រាន់តែយើងអនុវត្តតាមប្រមាណចំណុចខាងលើដែលខ្ញុំបានរៀបរាប់ចាចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា